សួស្តីបងប្អូនបងប្អូនដល់គ្នាបងថ្ងៃយើងមកលេងចលែងរុញឡានយើងមានឡាន2ហើយយើងរុញណាគេឆ្ងាយជាងឈ្នះមកណាគេដល់ទីមុនមកដាក់ទីមករុញដល់ត្រឹមឈើនេះមកមកណាគេដល់ត្រឹមនឹងមុនឈ្នះដែលរត់មកយើងវិញតន់ហើយឯងលឿនរុញ1 2 3អូនរត់ឈ្នះអូនរត់ឆ្ងាយជាងយេមកមើលអូនរត់ឆ្ងាយជាងមើលអើមិនរត់ឆ្ងាយជាងស្មើគ្នាតែអូនរត់ឆ្ងាយខាងមុខតោះយើងលេបតមករត់លេបតតែនឹងរុញថយក្រោយតែរុញដូចមិញលឿនមក1 2 3អូនរត់ឆ្ងាយអូនរត់ចូលលេខ1លើកដៃយេចូលលេខ1មកយកឡានមកលេងទៀតលឿនមកតាំងដូឡានឲ្យចេះវាយកថ្មីមើលយ៉ាមើលអូនរត់យកអីគេចាំមើលអូនយកអាហ្នឹងលេងមួយឈ្នះគេយកអាហ្នឹងអាហ្នឹងរុញមួយទៅមុខអូនរត់យកឡានទៅដែរបាទនេះអូនរត់រុញឲ្យ1 2 3យេរត់ឆ្ងាយយោរត់ដល់ទីរត់លើកដៃអើយជីយោយូឡានយូឡានមិនណាំងម៉ូតូលឿនអត់ណាំងម៉ូតូឯងតោះយករុញមួយទៀតមករត់ឆ្នះ2ដង3ដងហើយចេះវាទំឆ្នះបានម្ដងទេឥឡូវចេះវាយកម៉ូតូម្ដងរុញទៅមុខម៉ូតូទៅមុខទីបាទអូខេបាទតោះយើងមានប៉ុណ្ណឹងទេជម្រាបលាបាយបាយ